បងប្អូននៅម្លុកទូតពងនេះគឺសម្បូរបែបណាសំបីតាហាងកាហ្វេឥឡូវគឺច្រើនមែនតើដូចខ្ញុំនៅឥឡូវខ្ញុំនៅកាហ្វេស្របផ្លូវជាមួយនឹង condo របស់ខ្ញុំហ្មងណាបងប្អូនឃើញអត់ condo L Tower ទូតពងឥឡូវនេះណាគឺបងប្អូនគ្រាន់សម្លឹងមើលសំណង់ក៏ដឹងដែរថាបងប្អូនចិត្តហើយឲ្យចូលនៅឆ្នាំក្រោយហើយបើសិនជាបងចង់ប្រញាប់ចូលនៅ condo L Tower ខ្ញុំដែលមានទីតាំងនៅលើផ្លូវ123នៅទីតាំងនៅខាងមុខផ្សារទូតពងតែម្ដងហើយបងប្អូនឃើញណាឆ្នាំក្រោយចូលនៅបានណាបងបងបាច់បារម្ភទេរឿង condo ពីរជាន់ដែលបងប្អូនគិតថាចង់រកកន្លែងរស់នៅស្រួលបងប្អូនមកម្លុកនេះវិញហើយម្លុកនេះហាមានហាងកាហ្វេច្រើនណាស់ឥឡូវនេះគ្រាន់តែធ្វើកាហ្វេមួយណានៅនៅផ្លូវហ្នឹងគឺមានហាងកាហ្វេច្រើនមែនតើបងប្អូនហើយផ្លូវនេះបងប្អូនឃើញហើយថាជាផ្លូវនិយាយទៅស្រួលរស់នៅសម្បូរទៅដោយភ្ញៀវបរទេសអ្នកចង់ជួលនៅអីក៏ច្រើនដែរហើយបងប្អូនដែលគាត់ចង់ចូលនៅឆ្នាំក្រោយអីកុំភ្លេចមកមើល condo L Tower ពីរជាន់ដែលមានទីតាំងនៅខាងមុខផ្សារទូកំពង់ហ្មងបងប្អូននេះផ្លូវ123អញ្ចឹងណាខាងខាងក្រោយអាគាររបស់ខ្ញុំហ្នឹងគឺផ្សារទូកំពង់តែម្ដងហើយផ្លូវនេះហាគឺចាក់កស៊ូអត់កស៊ូអីហើយឡើងស្អាតភ្លឹងហ្មងហើយថ្ងៃឡាយបងប្អូនអាចជិះមកមើលបានហើយបើសិនជាបងប្អូនចង់ទិញសម្រាប់ជួលអីល្អខ្លាំងមែនតើនៅខាងទូកំពង់ហ្នឹងចូលនៅឆាប់ឆាប់ហ្នឹងឲ្យបងប្អូនរុះរាន់ឡើងព្រោះអីតម្លៃក៏ល្អដែរតឥឡូវហ្នឹងយើងមាន promotion សម្រាប់ទូកំពង់បងប្អូនឲ្យសំណង់យើងណាគឺធ្វើជាប់ហ្មងហើយបើថាម៉ូតបន្ទប់វិញខ្ញុំឲ្យបងឲ្យរកម៉ូតដែលស្អាតប្រណិតមានពីរអញ្ចឹងគឺអត់មានទេជា condo ខ្មែរហើយ condo របស់ខ្ញុំតដែរបើសិនបងចាប់អារម្មណ៍អាចសាកសួរព័ត៌មាននៅក្នុង inbox បានណាហើយកុំភ្លេចអញ្ជើញមកមើលទីតាំងសិនមុនទិញក៏បានដែរទៅមើលផ្ទះគំរូតក៏បានដែរបងហើយសំណង់យើងបងឃើញហើយគឺចិត្តរួចរាល់ហើយណាឆ្នាំក្រោយចូលនៅហើយខ្ញុំសប្បាយចិត្តបងប្អូនទាំងអស់គ្នាដែលគាត់តែងតែគាំទ្រ condo L Tower របស់ខ្ញុំហើយក៏ខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជួយគាំទ្រ condo ខ្មែរ condo ពីរជាន់ដែលមានតម្លៃល្អលំនៅឋានស្អាតហើយមានតែមួយគត់នៅក្នុងគម្រោង condo L Tower របស់ខ្ញុំឯងអញ្ចឹងថ្ងៃនេះសូមប្រាប់ទីតាំងបងហើយនឹងសំណង់របស់ខ្ញុំប៉ុណ្ណឹងសិន update ជូនបង។